X2 X4 L4 អញ្ចឹងដោយសារតែខ្ញុំធ្លាប់ចេញវីដេអូហើយទាក់ទងមួយការប្រើប្រាស់ប៉ុងនេះប៉ុន្តែនៅមានបងប្អូនខ្លះទៀតឬក៏អ៊ំអ៊ំចាស់ចាស់ខ្លះក៏អត់តន់យល់ថា X2 X4 L4 ហ្នឹងវាខុសគ្នាបែបម៉េចហើយមុខងារវាបែបម៉េចអញ្ចឹងណាហើយបងប្អូនខ្លះទៀតគាត់ឆ្ងល់ថាប៉ុង2ហើយនិងកាពីតាវាខុសគ្នាមិនមិនមែនដូចគ្នាណាអ្នកខ្លះគាត់អត់តន់ដឹងកន្លែងហ្នឹងណាអញ្ចឹងហើយក៏មានបងប្អូនមួយចំនួនទៀតគាត់ comment ថា បើយើងកំពុងជិះហ្នឹងយើងកាច់ចូលប៉ុង2ភ្លាមភ្លាមឬក៏ដោះវិញពេលដែលកំពុងជិះហ្នឹងវាអាចខូចប៉ុងអញ្ចឹងខ្ញុំចង់បញ្ជាក់ចេះបងប្អូនសំបីតែពីខាងក្រុមហ៊ុនមកក៏គេ recommend ឲ្យយើងកាច់ចូលភ្លាមភ្លាមដោយមិនចាំបាច់ឈប់ឡានដែរសម្រាប់ប៉ុង2នេះណាតែកាពីតាដាច់ខាតត្រូវតែឈប់ឡានអញ្ចឹងបើសិនជាបងប្អូនគិតថាអូខ្ញុំនិយាយទៅវាអត់ច្បាស់បងប្អូនអាចទៅ search មើលខាងក្រុមហ៊ុនឬក៏ខាងផ្នែកលក់របស់ក្រុមហ៊ុនឡាននីមួយៗក៏គេណែនាំឲ្យយើងកាច់ចូលប៉ុង2ដោយមិនបាច់ឈប់ឡានដែរ អញ្ចឹងឥឡូវនេះខ្ញុំសុំនិយាយរៀងវែងទៀតនៅក្នុងវីដេអូនេះដោយសារតែមានបងប្អូនយើងគាត់អត់តន់ច្បាស់ទេអញ្ចឹង X2 X2 ខ្ញុំឧទាហរណ៍ឲ្យស្រួលយល់ហ៎បងប្អូននេះពេលដែលកុងតាក់នេះកាច់មកចំ X2 នេះគឺបើន័យថាឡានរបស់យើងដំណើរការប៉ុង1ប៉ុង1ហ្នឹងសម្រាប់ឡាន pick up គឺយើងដំណើរការប៉ុងក្រោយហ៎បងប្អូនខ្ញុំឧទាហរណ៍ទៅនឹងលេខដៃឡានប្រភេទឡានដែលប្រើលេខដៃអត់មានប៉ុងមុខណាអញ្ចឹងឡានហ្នឹងមានតែប៉ុងក្រោយទេអញ្ចឹងបានន័យថា X2 អានេះគេហៅ X2 ហើយ បានន័យថាកម្លាំងម៉ាស៊ីនដែលវារមូលទៅហ្នឹងគឺវាបញ្ចេញកម្លាំងរមូលទៅកង់ក្រោយបានន័យថាកង់ក្រោយពវិលទៅហើយកង់មុខហ្នឹងអត់មានប៉ុងអីទេគ្រាន់តែវិលតាមទេអញ្ចឹងអាហ្នឹងគឺ X2 បងប្អូនអញ្ចឹងប្រភេទឡាន pick up បែបនេះដែលខ្ញុំកំពុងអង្គុយនៅក្នុងនេះហ្នឹងគឺឡាន rally បងប្អូនអញ្ចឹងប្រភេទឡាន pick up ឬក៏ SUV ដែលយើងអាចកាច់ប៉ុងបានបែបនេះអឺ X2 ហ្នឹងគឺបានន័យថាវិលតែប៉ុងក្រោយទេកង់មុខអត់មានប៉ុងទេគ្រាន់តែវិលតាមទេ ឡានយើងមានប៉ុងប៉ុន្តែយើងអត់កាច់ភ្ជាប់ចូលទៅប៉ុង2ទេអញ្ចឹងបានន័យថាវិលតែកង់ក្រោយទេកម្លាំងម៉ាស៊ីនដែលរមូលមកគឺរមូលកង់ក្រោយបញ្ចេញមកគឺទៅរមូលកង់ក្រោយកង់មុខគ្រាន់តែវិលតាមទេប៉ុន្តែពេលដែលយើងកាច់ចូលប៉ុង2កាច់ចូល X4 នេះ X4 នេះគឺបានន័យថាប៉ុង2ហើយអញ្ចឹងពេលដែលយើងកាច់ចូល X4 គឺឡានរបស់យើងដំណើរការកង់ទាំង4ហើយកម្លាំងម៉ាស៊ីនដែលរមូលទៅនឹងគឺវាបញ្ចេញទៅនឹងគឺវាទៅរមូលទាំងកង់ក្រោយបានន័យថាប៉ុងក្រោយ ហើយទៅរមូលកង់មុខទៀតអញ្ចឹងបានន័យថាកង់ទាំង4គ្រាប់ហ្នឹងគឺមានកម្លាំងរមូលដូចគ្នាវាខុសពី X2 បើ X2 នេះរមូលតែប៉ុងក្រោយទេបានន័យថាកង់2អាខាងក្រោយ2ហ្នឹងគឺរមូលតែអាខាងមុខអត់មានកម្លាំងអីទេវាគ្រាន់តែវិលតាមគេទេអញ្ចឹងណាអញ្ចឹងដល់ពេលដល់ X4 នេះគឺវិលកង់ទាំង4បានន័យកង់ទាំង4វិលហ្នឹងគឺមានកម្លាំងរមូលទាំងអស់តែម្ដងដំណើរការទាំងប៉ុងក្រោយទាំងប៉ុងមុខអញ្ចឹងអាហ្នឹងពីរហ្នឹងគឺខុសគ្នាបែបហ្នឹងហើយបងប្អូនក៏សួរថាកាពីតាសហ្នឹងវាមិនកាពីតាសហ្នឹងគឺបានន័យថាវាវិលកង់ទាំង4ដូចប៉ុង2អញ្ចឹងកម្លាំងរមូលដែលម៉ាស៊ីនផ្ដល់ទៅឲ្យហ្នឹងគឺវាទៅរមូលកង់ទាំង4របស់ឡានហ្នឹងតែម្ដងប៉ុន្តែវារមូលក្នុងល្បឿនយឺតបានន័យថាវាវិលមួយមួយមួយខ្លាំងតែម្ដងបងប្អូនដូចត្រាក់ទ័រអញ្ចឹងវិលមួយមួយតែកម្លាំងខ្លាំងគេចង់បានន័យថាអញ្ចឹងអញ្ចឹងសម្រាប់ X4 នេះបងប្អូនដែលគាត់សួរថា X4 បានន័យថាប៉ុង2ហើយនឹងកាពីតា L4 នេះកាពីតាវាខុសគ្នាបែបម៉េចគឺវាខុសគ្នាត្រង់ថា X4 នេះគឺយើងអាចបើកល្បឿនលឿនបានល្បឿនលឿនមិនឧទាហរណ៍ថាយើងបើកកុងទ័រ8កុងទ័រ9 100អីចឹងទៅប៉ុន្តែ L4 នេះទោះបីជាយើងប្រឹងជន់ហ្គាខ្លាំងប៉ុណ្ណាក៏มันអាចទៅលឿនបានដែរគឺវានៅតែយឺតយឺតមួយមួយទេប៉ុន្តែវាខ្លាំងអញ្ចឹងអានឹងករណីហ្នឹងគេប្រើសម្រាប់អូសទាញអូសសដោងពេលឡានគេជាប់ឬក៏ឡានយើងជាប់ខ្លួនឯងអីចឹងទៅអញ្ចឹងអានឹងគឺកាពីតាស L4 ដែលបងប្អូនតែងតែនិយាយពាក្យសាមញ្ញថាកាពីតាសកាពីតាសអញ្ចឹងទៅអញ្ចឹង L4 ភាគច្រើនបងប្អូនខ្លះក៏គាត់អត់តន់ស្គាល់ទេអញ្ចឹងបងប្អូនក៏ស្គាល់តែកាពីតាសអញ្ចឹងអានេះឯងកាពីតាសហ្នឹងត្រាក់ទ័រអីក៏គេមានកាពីតាសដែរអញ្ចឹងលក្ខខណ្ឌដែលកាច់ពី X2 នេះពេលយើងបើកធម្មតាយើង X2 ពេលដែលយើងកាច់ចូល X4 បានន័យថាយើងភ្ជាប់ទៅប៉ុង2អញ្ចឹងភ្ជាប់ប៉ុង2ហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺយើងមិនបាច់ឈប់ឡានទេយើងអាចឲ្យតែក្រោមកុងទ័រ80យើងកាច់ចូលបានដោះវិញបានបើសិនជាបងប្អូនគិតថាអូខ្ញុំនិយាយទៅវាមិនច្បាស់បងប្អូនអាច search ទៅមើលខាងក្រុមហ៊ុនផ្សេងផ្សេងដែលគេណែនាំណាអានេះខ្ញុំមិនមែនចេះតែនឹកឃើញយកមកនិយាយប្រាប់បងប្អូនទេហើយអាកាពីតាសនេះគឺដាច់ខាតត្រូវតែឈប់ឡានហើយអត់មានមកជីកជីកកាច់ចូលបានទេអានឹងខូចប៉ុងអញ្ចឹងកន្លែងហ្នឹងកាពីតាសគឺគេអញ្ចឹងនេះបងប្អូនខ្ញុំឈប់ឡានណាហើយឥឡូវនេះឡានគឺនៅក្នុងប៉ុង2អញ្ចឹងខ្ញុំកាច់ចូលកាពីតាសចូលមកលឺលឺលោតប៉ុងផោះផោះអញ្ចឹងណាអញ្ចឹងអានឹងចូលហើយនេះឃើញអត់បងប្អូនវាលោតបិទអញ្ចឹងបិទអញ្ចឹង។ ហើយដល់ពេលខ្ញុំដោះវិញក៏ខ្ញុំដាក់ N ដែរនេះនៅក្នុងទីតាំង N ខ្ញុំកាច់ដោះមកវិញកាច់លក្ខខណ្ឌទី1គឺយើងកាច់មកប៉ុង2សិនប៉ុង2នេះវាលោតមកដាច់អក្សរហើយវាលឺបងប្អូនពេលដែលយើងកាច់ដោះមកវាលឺផោះផោះអីតិចតួចចឹងឯងអាហ្នឹងវាអត់មានបញ្ហាអីទេអញ្ចឹងបន្តមកទៀតយើងកាច់មួយទៀតមកមកនៅប៉ុង2អូអធិស្ឋានបងប្អូន H2 បានន័យថាប៉ុងមួយយើងអាចរត់បានធម្មតាដូចឡានយើងធម្មតាអញ្ចឹងអញ្ចឹងកន្លែងហ្នឹងខ្ញុំសូមនិយាយប៉ុណ្ណឹងបងប្អូនដោយសារតែខ្ញុំអត់ចង់បញ្ចេញវីដេអូទាក់ទងជាមួយនឹងប៉ុងនឹងច្រើនពេកទេកុំឲ្យបងប្អូនថាខ្ញុំចេញវីដេអូនឹងវាដដែលដដែលពេកអញ្ចឹងណាប៉ុន្តែនេះខ្ញុំជូនសម្រាប់អ៊ំពូមីងឬក៏អ៊ំអ៊ំចាស់ចាស់ដែលគាត់អត់តន់ច្បាស់ពីអាប៉ុងនឹងហើយអត្តន័យ H2 H4 L4 នេះអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នា។